ស្រុកប្រិមមទីនអំជាទីរាប់អានកាលពីកន្លងទៅនៅឯខេត្តបន្ទាយមានជ័យបានប្រកបពិធីកាត់ខ្សែបូសីមាឆ្លងព្រះវិហារថ្មីវត្តបន្សាយចារាមកណ្ដាលស្ថិតក្នុងស្រុកថ្មពួកខេត្តបន្ទាយមានជ័យក្រោមអធិបតីភាពអៃដាំអំចន្ទាអភិបាលរងខេត្តបន្ទាយមានជ័យតំណាងដល់ខ្ពង់ខ្ពស់អៃដាំអំរាត្រីអភិបាលខេត្តបន្ទាយមានជ័យព័ត៌មាននេះអូបឋមដោយ ប្រសិទ្ធថាវត្តបានសាយចារាមកណ្ដាលនេះគឺដោយមានការខិតខំប្រឹងប្រែងព្យាយាមគ្រប់មធ្យោបាយតាមបែបពុទ្ធសាសនាព្រះសង្ឃអាចារ្យគណៈកម្មការអាជ្ញាធរមូលដ្ឋានអាចដំលោកជំទាវពុទ្ធបរិស័ទសប្បុរសជនចិត្តឆ្ងាយបានរួមសាមគ្គីគ្នាជាសទ្ធាជ្រះថ្លាបានញ៉ាំងឲ្យព្រះវិហារនេះលេចធ្លោឡើងសម្រាប់ទុកជាសម្បត្តិសាធារណៈនិងជាសម្បត្តិទ្រព្យជាតិនេះនឹងជាតិក្រោយៗទៀតក្តីលោកអមចន្ទាបានមានប្រសាសន៍ថ្
បាទមានខ្សែទួនយ៉ាងអរឡាយទៅទៅទៅឱកាសនេះព្រោះបន្តិចជាង23វត្តឡើយបាទឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តrefreshing winter melon refreshing cruise